រាបសួរពុកម៉ែបងប្អូននេះគេហៅថាឆាត់រ៉ូតបាទនេះរ៉ូត2រ៉ូត3រ៉ូត4រ៉ូត5រ៉ូត6រ៉ូតធ្វើសម្រាប់ត្រៀមថ្ងៃបុណ្យដល់ថ្ងៃខាងមុខបាទពេលនេះយាយអឺកំពុងតែរៀបចំបាទបិទបាទយាយកើតខ្លះកាត់ដាំបាយហូបបាទនេះ ក៏កំពុងតែបិទបន្តបន្ទាប់រឹបជាទៀតណាបាទនេះហើយនេះធ្វើបានមួយចំនួនហើយនេះបាទមួយចំនួនរួចដល់ហើយណៅណោទៀតបាទនោះបាទនេះនេះយើងធ្វើទីហើយនោះខ្នោះខាងជាងជាងអារៀបចំធ្វើមកឈូសបាទឈូសហ្នឹងគឺ យើងធ្វើតំណាងណាបងប្អូនបាទតំណាងបាទតំណាងបាទតំណាងទេសម្រាប់ថ្ងៃបុណ្យនោះបងប្អូនបានចូលរួមទៅក៏ឃើញហើយបាទហ្នឹងហើយបានឃើញចូលរួមបាទនេះពងនិយាយណានិយាយមកពេកក៏ដាំបាយហូបនេះនេះនិយាយនេះក៏បិទនិយាយខ្លះក៏ដាក់ក៏កាត់បាទនេះចេញចេះអីណាបងប្អូនបាទរៀងត្រៀមសម្រាប់ថ្ងៃបុណ្យខាងមុខ ខែប្រគុណបាទខែប្រគុណចិត្តដល់ហើយបងប្អូនណានៅមួយខែទៀតនេះមួយខែជាងទៀតបាទខែ3នោះបាទនេះមេតាវងធ្វើវាត្រឡប់ទៅមួយជាងតិចបាទបាទនោះក្រុមគ្រូជាងកំពុងតែសាងសង់បាទនេះនេះកំពុងតែធ្វើបន្តបងប្អូនណានេះ ដាក់អធិធាតឆ្អឹងកឹះដាក់នេះស្រាប់បូជាបាទចាំមើលគេបិទกระดาษបិទអីទៀតគឺមកសំរុំណាបងប្អូនបាទនេះគេហៅថាធ្វើបនធំបនបែបបុរាណកឹះឆ្អឹងអ្នកដែលកប់ទុកគេយកមកធ្វើបនបន្តបន្ទាប់បងប្អូនហើយនោះចេញជារូបរាងបងប្អូនមានកំខ្លាចហ្នឹងមិនខ្លាចខ្លាចទេបាទណាគាត់ទៅពួកយើងចុងក្រោយគឺតែប៉ុណ្្នឹងឯងបាទ មិនមែនអីទេថែថតចែកលេខម៉ែបងប្អូនបានទស្សនាអំពីការធ្វើណាមានម៉ូតក្បាច់រចនាបាទតាមអ្វីដែលគ្រូជាងគាត់ធ្វើណាបាទនេះបើយើងចូលទិញគេមកវាថ្លៃបងប្អូន1000 2000នោះតែនេះអត់ទេក្រុមគ្រូជាងខាងរហាលបាទនេះគាត់មកធ្វើដល់គេលោកឪណាត្រៀមទុកស្រាប់នៅបន មាន6បាទ6ទាំងអស់ណានេះធ្វើទីពីក្តារផ្លាក់គេណាបងប្អូនបាទនេះយើងមិនទាន់បិទក្បាច់ទេនៅបិទក្តារមិនចេញរូបក្បាច់ទៀតណានេះរូបក្បាច់ដូចគេឆ្លាក់ដៃចឹងណាបងប្អូនទៅមើលទៅណានេះកម្មភាពបាទ ចេញបានដាក់ កម្មភាពធ្វើនេះនេះធ្វើកន្រោបបាទបាទខាងនេះគ្រូចាធំបាទខាងបោះវែងធ្វើកន្រោបអីឲ្យគុនជាងໄວ អឺល្អអត់អាវបង បាទនេះគ្រូចាធំបាទ ស្វាយ ចឹងស្វាយគូប្លង់រួចឲ្យក្រុមជាងកណោះໄວបន្តបន្ទាប់ទៀតបាទនេះគូប្លង់កន្រោបបាទ ចង់បានមកយកទៅ បាទនេះគ្រូចាសមគ្រូចាប៊ីនោះគ្រូចានោះពីរអ្នកទៀតបាទនេះជួយវាយបាទនេះកំពុងតែគូសវាត្រូវរែកកំងណាបងប្អូនបើវាធំតូចបាទនេះមើលទៅស្មើគ្នានេះកំពុងតែកែងអីបាទនេះ6ទាំងអស់បាទ6នេះ គាត់សម្បូរអញ្ជើញបនទាំងអស់គ្នាណាបងប្អូនបាទត្រៀមអញ្ជើញបនទាំងអស់គ្នាបាទគ្រប់ជ្រាបលាចុះបាទ កាច់កាច់